ឃើញហើយស្ដាប់ណាស់អោម្ចាស់ថ្លៃអើយតើប្រងតាមត្រង់មកពីឋានណាគាត់ណាសាសនាត្រង់ដូចអោកសត្វត្រាណូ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 สามารถตรงโดยทอกสัตตรามุ่งวิถีโอ้โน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 